ជនជាតិអ៊ីស្រាអែលគឺជាជនជាតិមួយដែលពិភពលោកតែងតែស្ញើចសរសើរអំពីបញ្ញាក្នុងការវិនិយោគគ្រប់ស៊ីទៅលើវិស័យផ្សេងៗនិងការតស៊ូរបស់ពួកគេហើយជាជនជាតិមួយដែលមានប្រវត្តិធ្លាប់ធ្វើជាទាសករបស់ប្រទេសគេផងដែរមិនត្រឹមតែប៉ុណ្ណោះជនជាតិនេះក៏ធ្លាប់មានការតស៊ូយ៉ាងខ្លាំងក្នុងការរស់នៅលើទឹកដីមួយដែលពុំសូវសម្បូរធនធានធម្មជាតិប៉ុន្មាននោះទេហើយបើនិយាយអំពីដំណើររឿងនៃជនជាតិអ៊ីស្រាអែលគឺត្រូវបានរាយរ៉ាប់ប្រាប់យ៉ាងក្បោះក្បាយមាននៅក្នុងព្រះគម្ពីរបិបសញ្ញាចាស់ហើយខ្ញុំនឹងធ្វើការនិយាយខ្លះៗដើម្បីឲ្យពុកម៉ែបងប្អូនបានយល់អំពីដំណើររឿងដែលជាប់ពាក់ព័ន្ធទៅនឹងភូមិសាស្ត្រនយោបាយប្រទេសនៅតំបន់មជ្ឈមបូព៌ានាពេលបច្ចុប្បន្ននេះជនជាតិអ៊ីស្រាអែលឬក៏ជនជាតិហេប្រឺដែលភាគច្រើនគេហៅថាជាជនជាតិឈ្វីវឬក៏សាសយូដាកាលពីច្រើនឆ្នាំមុនគ្រិស្តសករាជជនជាតិអ៊ីស្រាអែលដែលជាគុលសម្ព័ន្ធធ្លាប់ធ្វើជាទាសកររបស់ប្រទេសអេស៊ីបអស់រយៈពេលប្រហែល400ឆ្នាំដែលពេលនោះមានបរិសម្នាក់ដែលក្លាហានបានដឹកនាំជនជាតិអ៊ីស្រាអែលប្រហែល600,000នាក់ដោយមិនរាប់ក្មេងៗនិងស្ត្រីហើយរួមជាមួយនឹងជាតិសាសន៍ដតីដែលធ្វើដំណើរជាមួយពួកគេហើយក៏មានបុរាណវិទូខ្លះៗដែលបានសិក្សាស្រាវជ្រាវហើយបានសន្និដ្ឋានថាប្រជាពលរដ្ឋនៅសម័យនោះសរុបទាំងអស់ប្រហែលជា2លាននាក់ចំណែកឯការធ្វើដំណើរចាកចេញពីប្រទេសអេស៊ីបនោះមានទាំងក្មេងទាំងចាស់ជរានិងស្ត្រីពោះធំផងដែរទម្រាំតែធ្វើដំណើរដល់ដែនដីសន្យាឬក៏ទឹកដីកាណានដែលបច្ចុប្បន្នស្ថិតនៅក្នុងប្រទេសអ៊ីស្រាអែលនិងប្រទេសប៉ាឡេស្ទីនកាលនោះលោកម៉ូសេនិងលោកអេរ៉ុនបានដឹកនាំប្រជារាស្ត្រអ៊ីស្រាអែលនិងសាសផ្សេងទៀតចេញពីទេសភាពនៃចក្រភពអេស៊ីបដោយធ្វើដំណើរឆ្លងកាត់វាលខ្សាច់រហោស្ថានឆ្លងកាត់ទន្លេសមុទ្រអស់រយៈពេល40ឆ្នាំទើបបានដល់ទឹកដីសន្យាឬក៏ទឹកដីកាណាននេះហើយគឺជាប្រវត្តិដ៏ជូរចត់ដំបូងដែលជនជាតិអ៊ីស្រាអែលរងទុក្ខវេទនាយ៉ាងខ្លាំងអស់រយៈពេលជាច្រើនឆ្នាំដែលធ្វើឲ្យជនជាតិអ៊ីស្រាអែលមិនអាចបំភ្លេចបានរហូតមកដល់បច្ចុប្បន្នក៏ពួកគេនៅតែធ្វើពិធីបុណ្យរំលឹកថ្ងៃនោះផងដែរនៅថ្ងៃបុណ្យរំលឹករយៈពេល7ថ្ងៃនោះគ្រប់ជនជាតិអ៊ីស្រាអែលបរិភោគតែនំប៉័ងឥតមេតែប៉ុណ្ណោះនៅឆ្នាំ1000មុនគ្រិស្តសករាជស្ដេចដាវីតបានច្បាំងឈ្នះសង្គ្រាមហ្វីលីស្ទីនហើយក៏តាំងរាជធានីដែលមានទីតាំងនៅទីក្រុងយេរូសាឡឹមនៅពេលនោះជនជាតិអ៊ីស្រាអែលបានចាប់របរកសិកម្មបង្កើតជារដ្ឋមួយហើយបានកសាងទីសក្ការៈបូជាដ៏បរិសុទ្ធមួយសម្រាប់ថ្វាយដល់ព្រះដែលហៅថាយេរូសាឡឹមដ
ដែលជាស្នាដៃព្រះបាទសាឡូមោនជាបុត្ររបស់ស្ដេចដាវីតបង្កើតឲ្យមានការកសាងប្រាសាទបរិសុទ្ធនេះឡើងនៅភាគខាងត្បូងនៃទីតាំងដែលជនជាតិហេប្រឺរស់នៅគឺមានជនជាតិមួយទៀតដែលជាសត្រូវតជំនន់របស់ជនជាតិហេប្រឺគឺជនជាតិហ្វីលីស្ទីនមិនយូរប៉ុន្មានទីក្រុងយេរូសាឡឹមរបស់ជនជាតិហេប្រឺត្រូវបានពួកបាប៊ីឡូនកំទេចចោលនៅឆ្នាំ588មុនគ្រិស្តសករាជហើយជនជាតិហេប្រឺទាំងអស់ត្រូវបានគេជម្លះយកទៅបាប៊ីឡូនសម័យនោះសង្គ្រាមជាច្រើនបានផ្ទុះឡើងហើយអាណាចក្រពេកក៏បានវាយដណ្ដើមកាន់កាប់បាប៊ីឡូនបានទើបអធិរាជពេកអនុញ្ញាតឲ្យជនជាតិហេប្រឺវិលត្រឡប់ទៅប្រទេសកំណើតរបស់ខ្លួនវិញក៏ប៉ុន្តែនៅឆ្នាំ63មុនគ្រិស្តសករាជទឹកដីអ៊ីស្រាអែលក៏ដូចជាទឹកដីភាគច្រើនផ្សេងទៀតនៅក្នុងតំបន់ត្រូវបានអាណាចក្ររ៉ូមចូលកាន់កាប់ត្រួតត្រាដោយសារតែជនជាតិអ៊ីស្រាអែលបាត់បង់សិទ្ធិគ្រប់យ៉ាងហើយជនជាតិនេះក៏មិនព្រមទ្រាំរស់នៅក្រោមការគាបសង្កត់របស់អាណាចក្ររ៉ូមបែបនោះក៏ជនជាតិអ៊ីស្រាអែលនាំគ្នារើបំរាស់បង្កើតជាចលនាតស៊ូបះបោរក្រោបឈរប្រឆាំងជាមួយនឹងអាណាចក្ររ៉ូមប៉ុន្តែជាអកុសលចលនាការតស៊ូនោះពុំទទួលបានជោគជ័យនោះទេដោយទាហានរ៉ូមបានវាយបំបាក់វាយបំផ្លាញទីក្រុងយេរូសាឡឹមហើយជនជាតិហេប្រឺទាំងអស់ត្រូវបានបណ្ដេញចេញពីទឹកដីកំណើតសារជាថ្មីម្ដងទៀតដែនដីអ៊ីស្រាអែលទាំងមូលត្រូវបានអាណាចក្ររ៉ូមប្ដូរឈ្មោះទៅជាដែនដីប៉ាឡេស្ទីនវិញមូលហេតុដែលប្ដូរឈ្មោះនេះគឺដោយសារតែពាក្យប៉ាឡេស្ទីនគឺក្លាយមកពីពាក្យភីលីស្ទីនដែលជាសត្រូវតជំនន់រវាងប្រទេសទាំងពីរគឺអ៊ីស្រាអែលនិងប៉ាឡេស្ទីនក្រោយពីត្រូវបានបណ្ដេញចេញដោយអាណាចក្ររ៉ូមជនជាតិអ៊ីស្រាអែលដែលត្រូវបានខ្ចាត់ខ្ចាយរស់សាត់អណ្ដែតបង្កើតជាសហគមន៍ទៅរស់នៅក្នុងប្រទេសផ្សេងៗដែលមិនអាចវិលត្រឡប់ទៅបង្កើតប្រទេសជាតិរបស់ខ្លួនវិញជារៀងរហូតក្រោយមកអស់រយៈពេលជាង 2,000 ឆ្នាំដែលដែនដីអ៊ីស្រាអែលត្រូវបានប្ដូរឈ្មោះជាដែនដីប៉ាឡេស្ទីននោះពុំដែលបានស្គាល់ពាក្យថាឯករាជ្យជាតិនោះទេដោយសារតែដែនដីនោះត្រូវបានប្រទេសមហាអំណាចប្ដូរដៃគ្នាកាន់កាប់រហូតជាពិសេសក្រោមការកាន់កាប់របស់មហាអំណាចដែលកាន់សាសនាអ៊ីស្លាមក្រោយមកនៅដើមសតវត្សទី20ទឹកដីប៉ាឡេស្ទីនត្រូវនៅក្រោមអាណាព្យាបាលនៃមហាអំណាចចក្រភពអង់គ្លេសរហូតមកដល់ក្រោយសង្គ្រាមលោកលើកទី2ទើបសហគមន៍ជ្វីបនៅបរទេសក៏នាំគ្នាត្រឡប់ទៅទឹកដីកំណើតរបស់ខ្លួនវិញអរគុណពុកម៉ែបងប្អូនក្នុងការស្ដាប់តាំងពីនាទីដំបូងនេះគ្រាន់តែជាការសង្ខេបប្រវត្តិជនជាតិអ៊ីស្រាអែលចាប់ពីលោកម៉ូសេនិងលោកអឺរ៉ុនបានដឹកនាំជនជាតិអ៊ីស្រាអែលចេញពីទឹកដីអេស៊ីបដំបូងរហូតមកដល់សហគមន៍ជនជាតិអ៊ីស្រាអែលទៅរស់នៅលើទឹកដីរបស់ខ្លួនវិញ
នៅក្រោយសង្គ្រាមលោកលើកទី2ប្រសិនបើបងប្អូនចង់ដឹងអំពីពងសាវតារបស់ជនជាតិអ៊ីស្រាអែលក្នុងព្រះគម្ពីរបិបសញ្ញាចាស់និងសញ្ញាថ្មីខ្ញុំនឹងឆ្លៀតពេលធ្វើឲ្យបងប្អូនស្ដាប់អរគុណ។